យ៉ាងនេះខ្ញុំបានបញ្ជាក់ដល់ក្រុមសាលាមានកិត្តិយសក្នុងការចែករំលែកនៅបទពិសោធន៍ដែលខ្ញុំបានប្រើប្រាស់កម្មវិធីពេលវេលានេះក្នុងរយៈពេលមួយឆ្នាំកន្លងមកនេះបាទថ្ងៃនេះខ្ញុំនឹងបង្ហាញជូននៅប្រព័ន្ធនៃមន្ទីរពេទ្យបាលចង្វាញ់សេវាកម្មរបស់យើងតើហេតុអ្វីយើងគ្រប់គ្រងមន្ទីរពេទ្យតាមរបៀបណានិងបទពិសោធន៍នៅក្នុងការប្រើប្រាស់កម្មវិធីពេទ្យយើងនេះតើហេតុអ្វីបានជាមន្ទីរពេទ្យយើងជ្រើសរើសការបដិវត្តន៍ពីប្រព័ន្ធប្រតិបត្តិការចាស់មកជាមន្ទីរពេទ្យយើងវិញនិងអត្ថប្រយោជន៍នៃមន្ទីរពេទ្យយើងបាទមន្ទីរពេទ្យជាបានសម្បានត្រូវបានបង្កើតឡើងនិងប្រកាសជាផ្លូវការនៅឆ្នាំ2010ហើយយើងមានចំនួន65បន្ទប់និងមាន45ត្រីប្រើប្រាស់និងមានបុគ្គលិកវិជ្ជាមនុស្ស18នាក់និងបុគ្គលិកទឹកតែ64នាក់ទេសកកម្មទស្សនវិស័យធំរបស់យើងគឺការបង្កើតមន្ទីរជាបានមួយដែលផ្ដល់នៅកម្រិតខែតំអន្តរជាតិសម្រាប់អតិថិជនជាតិនិងអន្តរជាតិដើម្បីបំពេញនៅចក្ខុវិស័យនេះមន្ទីរជាបានបានដាក់នៅការបញ្ញាចិត្តដោយផ្ដល់នៃការថែទាំនិងជាបានកម្រិតស្តង់ដារនិងរក្សានៅតម្លៃនៃវិទ្យាសាស្ត្ររក្សាប្រើប្រាស់នៅឧបករណ៍វិទ្យាសាស្ត្រទំនើបប្រើបច្ចេកវិទ្យាក្នុងការព្យាបាលទៅតាមសម័យកាលនិងអភិវឌ្ឍនៅចំណេះដឹងជាប្រចាំតាមរយៈការចូលរួមសិក្ខាសាលាជាអន្តរជាតិលក្ខញើផ្ដល់តម្លៃនៃគុណតម្លៃនៃជីវិតបាទសេវាកម្មរបស់យើងមានជាច្រើនគឺមានចាប់តាំងពីការពិគ្រោះជំងឺការផ្ដល់នៅការឆែកសុខភាពការផ្ដល់នៅសេវាកម្មវេជ្ជការការផ្ដល់នៅសេវាសង្គ្រោះបន្ទាន់ផ្នែកផ្សេងៗនៃ internal medicine យើងក៏ផ្ដល់ផងដែរនៅសេវាផ្នែកសង្គមផ្នែករោគស្ត្រីផ្នែកកុមារផ្នែកប្រជាជនបងប្អូនក៏យើងក៏បានបំពេញដែរនៅមន្ទីរពិសោធន៍វិទ្យាសាស្ត្រដែលមានសមត្ថភាពក្នុងការពិនិត្យបានគ្រប់ជ្រុងជ្រោយហើយនៅក្នុងផ្នែករោគវិទ្យាសាស្ត្រយើងក៏បានផ្ដល់ផងដែរនៅសេវាEchoSAS, X-ray, mammography, CM, CT scan. នឹងយើងក៏ផ្ដល់នូវសេវាការចាក់ថ្នាំមកការមាន pharmacy ផងដែរ ចឹងថ្ងៃនេះខ្ញុំមានទឹកយកក្នុងការចែករំលែកនៅបទពិសោធន៍នៃការគ្រប់គ្រងមន្ទីរពេទ្យ ខ្ញុំគិតថាឯកឧត្តមលោកវិទ្យាដែលនេះសុទ្ធតែអាចមានចំណេះដឹងក្នុងការគ្រប់គ្រងមន្ទីរពេទ្យហើយប៉ុន្តែនេះក៏ជាការចែករំលែកថាតើការគ្រប់គ្រងមន្ទីរពេទ្យយើងផ្ដោតទៅលើអ្វីសំខាន់តាមទស្សនៈរបស់ខ្ញុំគឺយើងចែកចេញជា3ចំណុចសំខាន់ទី1គឺផ្នែករដ្ឋបាលទី2គឺផ្នែកបច្ចេកទេសដែលជាផ្នែកសំខាន់បំផុតដែលយើងត្រូវស្គាល់និងរក្សាទុកនៅប្រវត្តិរបស់អ្នកជំងឺទិន្នន័យរាល់ការពិនិត្យរបស់គាត់ការព្យាបាលហើយចុងក្រោយគឺការចេញវិជ្ជាបញ្ជាតាមបែបរិទ្ធិនេះហើយនេះក៏ជាតម្រូវការរបស់ក្រសួងសុខាភិបាលក្នុងការឲ្យគ្រូពេទ្យទាំងអស់ធ្វើការចេញវិជ្ជាជំនាញតាមបែបរិទ្ធិនេះដើម្បីជៀសវាងនូវការសរសេរនៅលើក្រដាសដែលមិនច្បាស់ហើយនាំទៅដល់ការផ្ដល់ថ្នាំមិនត្រឹមត្រូវព័ត៌មានមិនច្បាស់លាស់បង្កគ្រោះថ្នាក់ដល់អ្នកជំងឺចុងក្រោយយើងក៏ផ្ដោតទៅលើការគ្រប់គ្រងរដ្ឋធម្មដែរដូចជាការគ្រប់គ្រងទៅលើចំណូលចំណាយការគ្រប់គ្រងទៅលើអសត់នេះក៏សំខាន់ដែរដែលយើងផ្ដោតទៅលើការទិញលក់ឬក៏ស្តុកនិងក៏យើងគ្រប់គ្រងទៅលើមន្ទីរពិសោធន៍ដែរវាជាផ្នែកមួយសំខាន់នៅក្នុងដំណើរការវិទ្យាសាស្ត្រចាប់តាំងពីឆ្នាំ2010រហូតមកដល់ឆ្នាំ2021នេះមន្ទីរពេទ្យបានសម្បានបានប្រើប្រាស់នៅប្រព័ន្ធគ្រប់គ្រងមួយចម្រុះគឺយើងបានប្រើប្រាស់ Medical Database 7ដែលជាកម្មវិធី Digital មួយដែរប៉ុន្តែมันមានភាពគ្រប់ចំជ្រោយទេកម្មវិធីនេះគឺជាកម្មវិធីមួយដែលមានទទួលបានអាវ៉ាដែរសម្រាប់ការប្រើប្រាស់ងាយស្រួល
ប៉ុន្តែមិនគ្រប់ចំណុចអញ្ចឹងនៅក្នុងកម្មវិធីនេះគឺយើងបានគ្រប់គ្រងច្បាស់លាស់ទៅលើ data របស់អ្នកជំងឺប៉ុន្តែយើងពិបាកក្នុងការគ្រប់គ្រងទៅលើផ្នែកផ្សេងៗដូចជាផ្នែករូបភាពវិទ្យាសាស្ត្រផ្នែកមន្ទីរពិសោធន៍តែមន្ទីរពិសោធន៍យើងបានព្យាយាមបញ្ចូលក្នុងប្រព័ន្ធផ្សេងៗខ្ញុំជឿថាលោកស្រីប្រហែលជាជួបការលំបាកដែរព្រោះមន្ទីរពិសោធន៍គឺជាផ្នែកមួយសំខាន់ក្នុងការចេញលទ្ធផលមួយដែលអាចមានទំនុកចិត្តអញ្ចឹងយើងត្រូវការកម្មវិធីមួយដែលអាចថា LIS Laboratory Informatics System ហើយខ្ញុំក៏បានសាកល្បងប្រើប្រាស់កម្មវិធីរបស់មន្ទីរពិសោធន៍ដែលផ្ដល់សម្រាប់សេវាប្រកបដែរប៉ុន្តែយើងប្រើទៅកម្មវិធីទាំងអស់នោះយើងមិនអាចបញ្ចូលគ្នាជាមួយនឹងកម្មវិធីដែលខ្ញុំកំពុងប្រើប្រាស់បានទេដោយសារតែការសរសេរដែលខុសគ្នាអញ្ចឹងយើងមានការលំបាកសម្រាប់ការគ្រប់គ្រងឆ្នាំក៏ចឹងដែរខ្ញុំគិតថាយើងអត់តាមមានកម្មវិធីណាដែលអាចខំព្រឹកដើម្បីអាចធ្វើការគ្រប់គ្រងទាំងផ្នែកឆ្នាំផងទាំងផ្នែកមន្ទីរពិសោធន៍ផងនិងទាំងផ្នែក medical database ផងអញ្ចឹងហើយបានជាមន្ទីរពួកវិបត្តិសម្បត្តិបានផ្លាស់ប្ដូរមកតាមប្រព័ន្ធមួយថ្មីទៀតគឺពេទ្យយើងហើយខ្ញុំបានចាប់ដើមដល់ប្រព័ន្ធនេះតាំងពីឆ្នាំ2011ហើយអាចជាប្រព័ន្ធមួយថ្មីដែលមានលក្ខណៈជា web based ពេទ្យយើង we make your hospital smarter and closer with your patients